សមុទ្រមួយនេះមិនមែនជាការសម្រេចចិត្តរបស់អ្នកម្នាក់ឯងនោះទេរបស់របរបាក់បែកដែលមិនគ្រប់គីឡូរបស់អ្នកទាំងនោះអាចបោកប្រាស់អ្នកក្រៅបានតែមិនអាចបោកប្រាស់អ្នកដែលដឹងរឿងបានឡើយ1លានទោះបីជាអ្នកយកមក100លានក៏ដោយក៏ប៉ារបស់ខ្ញុំអ្នកមិនអាចប៉ះសំបីតែខ្ចៅមួយគ្រាប់ឡើយល្អណាស់លូរ៉ានឯងពិតជាមិនស្គាល់សមត្ថភាពខ្លួនឯងមែនឯងគិតថារកប៉ាល់ចាស់ដែលមានកម្លាំងសេះខ្លាំងបន្តិចអាចធ្វើព្យុះធ្វើភ្លៀងនៅក្នុងវិស័យនេះបានមែនទេថ្ងៃសៅរ៍សប្តាហ៍ក្រោយការប្រកួតកប៉ាល់ទេសចរពានរង្វាន់ព្រះវិស្ណុប្រចាំឆ្នាំរបស់ខេត្តសេដ្ឋីនិងអ្នកវិនិយោគទូទាំងទីក្រុងនឹងទៅចូលរួមទាំងអស់កប៉ាល់អ្នកណាដែលរត់លឿនជាងនឹងទទួលបានការបញ្ជាទិញដ៏ធំបំផុតមិនចង់ផឹកស្រាល្អឯប្រែជាចង់ផឹកស្រាពីណីខ្ញុំចៅជីនពីវថ្ងៃនេះនឹងនិយាយឲ្យច្បាស់នៅទីនេះថ្ងៃសៅរ៍សប្តាហ៍ក្រោយខ្ញុំនឹងធ្វើឲ្យមនុស្សទូទាំងខេត្តមើលឃើញថាកប៉ាល់អេកចាយមួយនេះសំបីតែផ្សែងកប៉ាល់របស់ខ្ញុំក៏ស្រូបមិនទាន់ផងខ្ញុំនឹងធ្វើឲ្យឯងនៅកំពង់ផែនេះសំបីតែត្រីងាប់មួយក្បាលក៏លក់មិនដាច់ដែរពួកយើងទៅសៀវរ៉ានឲ្យមនុស្សក្រុមនេះមើលទៅមិនងាយស្រួលនឹងតាំងជាមួយទេបើយើងគុំខឹងនឹងពួកគេអីត្រឡប់ទៅផ្ទះធ្វើស្រែចម្ការវិញក៏បានដែរម៉ែគ្មានការអីទេគ្រាន់តែជាដៃគូប្រកួតប្រជែងក្នុងចំនួន 2-3 នាក់ប៉ុណ្ណោះគ្រាន់តែចរចាមិនត្រូវគ្នាប៉ុណ្ណោះមិនខុសច្បាប់ទេពូនឹងមីងសូមកុំបារម្ភអីខ្ញុំគឺជាអ្នករចនាក្បាលអាជីពម្នាក់កប៉ាល់របស់ពួកគេគ្រាន់តែជារបស់លម្អក្រៅខ្លួនប៉ុណ្ណោះក្រៅមើលទៅខ្លាំងតែក្នុងទេស្អាតចំណែកឯកប៉ាល់របស់បងលូគឺប្រើប្រាស់គ្រឿងពិតពួកយើងប្រកាសជាមិនចាញ់ឡើយញ៉ាំបាយសិនទៅញ៉ាំឆ្អែតហើយមានការងារសំខាន់ត្រូវធ្វើពេលវេលាខ្លីណាស់ឆ្អឹងកប៉ាល់ដៃទីតាញោមខ្ញុំបានផ្សារភ្ជាប់រួចរាល់អស់ហើយម៉ាស៊ីនទូបូភ្លុះក៏ត្រូវបានកែតម្រូវដល់កម្រិតខ្ពស់បំផុតដែរឥឡូវនេះការទប់ទល់គឺគ្មានបញ្ហាទេប៉ុន្តែខ្ញុំត្រូវការពឹងឲ្យអ្នកជួយកាន់នីអ្វីមួយឲ្យខ្ញុំអ្វីទៅមុំកាត់ទប់ទល់នឹងរលកមនុស្សក្រៅអាជីពដូចជាចៅជីនពីវគិតថាកម្លាំងសេះខ្លាំងគឺអាចឈ្នះហើយប៉ុន្តែគេមិនដឹងទេថាផ្លូវប្រកួតពានរង្វាន់ព្រះវិស្ណុមានផ្នែកមួយគឺជាតំបន់ចរន្តទឹកបញ្ច្រាសសមុទ្រជ្រៅកន្លែងនោះមានខ្យល់និងរលកខ្លាំងណាស់ខ្ញុំយល់ហើយអ្នកចង់បំពាក់បន្ទះបង្វែកទីដែលលាក់កំបាំងនៅខាងក្រោមសម្បកចាស់នេះនៅពេលដែលរលកខ្លាំងឡើងកប៉ាល់នេះមិនត្រឹមតែមិនបន្ថយល្បឿននោះទេថែមទាំងអាចប្រើកម្លាំងរុញច្រាននៃរលកដើម្បីបោះពួយទៅមុខទៀតផងត្រឹមត្រូវហើយនេះជាបច្ចេកវិទ្យាដែលពាណិជ្ជករលួចបន្លំគ្រឿងផ្សំដូចជាគេគ្មានថ្ងៃរៀនចេះអស់មួយជីវិតឡើយអស់រយៈពេល7ថ្ងៃពេញលូរ៉ានបានហូបចុកនិងសម្រាកនៅក្នុងកាប៊ីនហូប៉ាល់ទាំងស្រុងលីនស៊ីបានប្រើប្រាស់ខ្មៅដៃអស់ពីប្រអប់បាត់ហូប៉ាល់ដៃទីតាញោមលំដាប់កម្ពស់រួមផ្សំនឹងបន្ទះបង្វែកទីដៅធារាសាស្ត្រដែលកាន់ងារដោយកុំព្យូទ័រកម្រិតខ្ពស់ត្រូវបានផ្សារភ្ជាប់ម្ដងបន្តិចទៅក្នុងគ្រោងកប៉ាល់ឈើចាស់នេះវាដៅតែមានរូបរាងចាស់សម្បកប្រៅធំក្លិនស្អុយដដែលប៉ុន្តែខ្ចៅគ្រប់គ្រាប់នៅខាងក្នុងត្រូវបានកែប្រែទៅជាអាវុធដ៏រឹងមាំដែលអាចទប់ទល់នឹងរលកយក្សសមុទ្រជ្រៅបានក្នុងរយៈពេល7ថ្ងៃនេះកប៉ាល់ទេសចរពណ៌របស់ចៅជីនពីវបានផ្សព្វផ្សាយពាណិជ្ជកម្មយ៉ាងខ្លាំងក្លានៅលើប្រព័ន្ធផ្សព្វផ្សាយផ្សេងចំណែកឯនៅក្នុងកាប៊ីនកប៉ាល់ចាស់នៅកំពង់ផែមានតែពន្លឺភ្លើងផ្សារដែកបង្ហោះដែលកំពុងចេញយ៉ាងស្ងៀមស្ងាត់ព្រឹកថ្ងៃសៅរ៍ព្រះអាទិត្យបានរះឡើងផុតផ្ទៃសមុទ្រនៅកំពង់ផែក្លឹបកប៉ាល់ទេសចរដ៏ធំបំផុតរបស់ខេត្តតុងពណ៌ចម្រុះកំពង់បរិរមពានរង្វាន់ព្រះវិស្ណុបានចាប់ផ្ដើមហើយចេញដំណើរលូរ៉ានបានរុញចង្កូតបញ្ជាឆ្ពោះទៅកាន់ទីលានប្រកួតដែលពោពេញដោយអ្នកមានស្តុកស្ដម្ភដោយល្បឿនលឿនបំផុតនៅណានវ៉ាន់នៃខេត្តទីលានសំខាន់នៃពានរង្វាន់ព្រះវិស្ណុមានពន្លឺថ្ងៃចែងចាំងឯកន្លែងចក្រកប៉ាល់មានជួរកប៉ាល់ទេសចរប្រណីតដែលតម្លៃចាប់ផ្ដើមពីខ្ទង់សែនលានឡើងទៅនៅលើក្តាររកប៉ាល់ពោពេញទៅដោយអ្នកមាននិងអ្នកវិនិយោគការប្រកួតថ្ងៃនេះអ្នកណាទទួលបានលេខ1នឹងទទួលបានកិច្ចសន្យាទិញកប៉ាល់ដ៏ធំបំផុតប្រចាំឆ្នាំរបស់ខេត្តសម្លេងម៉ាស៊ីនចាស់រលកក៏បន្លឺឡើងកប៉ាល់នេសាទឈើចាស់មួយពណ៌ប្រភេទក្រៀមក្រំនិងពោពេញដោយសម្បុកខ្យងបានបាត់យូរចូលមកក្នុងតំបន់ចក្រកប៉ាល់ទេសចរមកពេលប្រកួតភាពខុសគ្នានេះប្រៀបដូចជាសត្វកង្កែបអៀងខ្លួនចូលទៅក្នុងហ្វូងសត្វថ្ងាសដូច្នោះដែរ